បាទសូមជម្រាបសួរពុកម៉ែមីមីងទាំងអស់ដែលកំពុងទស្សនាវីដេអូឃ្លីបនេះហើយថ្ងៃនេះខ្ញុំធ្វើវីដេអូបង្ហាញបងប្អូនអំពីវិធីសាស្ត្រលាបគ្រីមហ្វូមីស្រីបាទអញ្ចឹងគ្រីមហ្វូមីស្រីវាគឺជាគ្រីមមួយយ៉ាងដែលយើងលាបនៅលើស្បែកប៉ុន្តែក្នុងរយៈពេលតែ3នាទីគឺវាជ្រាបចូលទៅក្នុងស្បែកយើងអស់ហើយពេលហ្នឹងវាយើងអាចងូតទឹកបានអញ្ចឹងដំបូងបងប្អូនត្រូវងូតទឹកសិនបានយើងអាចលាបគ្រីមហ្វូមីស្រីនេះបានអញ្ចឹងមួយថ្ងៃគឺយើងត្រូវលាប3ដងនៅពេលដែលយើងក្រោកពីគេងឡើងយើងងូតទឹកភ្លាមគឺយើងធ្វើការលាបម្ដងហើយបន្ទាប់ពីយើងលាបហើយគឺយើងត្រូវញ៉ាំទឹកឲ្យបានច្រើនលីត្រហើយពេលថ្ងៃនៅពេលដែលយើងញ៉ាំបាយហើយយើងធ្វើការងូតទឹកងូតទឹកហើយគឺយើងលាបវាលាបហើយយើងញ៉ាំទឹកឲ្យបានច្រើនលីត្រហើយមុនពេលយើងចូលគេងគឺយើងធ្វើដូចគ្នាអញ្ចឹងវិធីសាស្ត្រលាបគឺយើងមានកន្លែងដែលត្រូវលាបមិនមែនលាបកន្លែងដែលឈឺទេបាទអញ្ចឹងនេះគឺជាខ្លងរបស់ Cream Promisy ពីពេលបងប្អូនទិញយកទៅប្រើគឺបងប្អូនធ្វើការលាបតាមខ្ញុំដើម្បីឲ្យទទួលបានប្រសិទ្ធភាពខ្ពស់បាទអញ្ចឹងដើម្បីគិតលាបគឺយើងបៀបមកបៀបលើដៃយើងប៉ានេះមកហើយទី1គឺយើងធ្វើការលាបនៅលើកដៃកដៃហើយយើងធ្វើការញៀនតិចតិចចឹងមកឲ្យវាចូលទៅក្នុងសាច់អស់យើងញីមកមកវាស្ងួតចូលក្នុងស្បែកយើងអស់យើងធ្វើការឈប់ញីបានបាទចំណុចទី2ដែលយើងត្រូវលាបនោះគឺបាទយើងលាបប៉ុណ្ណឹងមកចំណុចទី2យើងលាបនៅលើកដៃបាទយើងស្ទាបមើលចំកន្លែងនេះគឺជីកចោលយើងលាបឲ្យចំជីកចោលសរសៃឈាមរបស់យើងហ្នឹងណាហើយចំណុចបន្ទាប់គឺយើងលាបកដៃខាងនេះកដៃហើយយើងលាបឲ្យចំជីកចោលដូចខាងនេះដែរហើយកដៃបាទកដៃបាទបន្ទាប់ពីយើងលាបកដៃសងខាងកដៃសងខាងហើយគឺយើងលាបអមកងកបាទគឺចំកន្លែងនេះបាទយើងលាបនេះមកអមកងកបាទយើងធ្វើការលាបតិចតិចចំឲ្យវាចូលទៅក្នុងឲ្យចូលអស់មកចាំយើងឈប់បាទសងខាងដែរបាទនេះបាទបន្ទាប់ពីយើងលាបអមកំពុងខ្យល់ហើយគឺយើងលាបកញ្ចឹងកបាទកញ្ចឹងកចំឆ្អឹងខាងក្រោយខ្នងយើងគឺយើងលាបឲ្យចំឆ្អឹងនឹងមកពេលយើងលាបនៅចង្កោះហើយយើងលាបជុំវិញសិតហើយបាទនេះជុំវិញសិតយើងលាបលក្ខណៈជាខ្ញុំព្រឹកបច្ចៈរាល់ការលាបទាំងអស់យើងដកតែបំពង់កហើយនឹងចង្កោះជិតទេក្រោយនេះគឺយើងលាបលក្ខណៈបច្ចៈដែលយើងការយើងលាបពីស្នាមមកជួយបាទនេះបាទនេះបាទបាទយើងនិយាយវាចូលអស់ចឹងមកហើយសម្រាប់បងប្អូនដែលមានបញ្ហាឈឺចង្កេះបាទយើងអាចលាបនៅលើចង្កេះខាងក្រោយយើងចង្កេះ
ចឹងទេបាទយើងនិយាយតិចមកវាចូលក្នុងស្បែកយើងអស់មកបាទហើយបាទអឺសម្រាប់តែបងប្អូនមានបញ្ហាឈឺសន្លាក់ជង្គង់យើងអាចលាបនៅកលាក់ជើងគេហៅកលាក់អាចខាងក្រោយនេះខាងក្រោយជើងបាទបាទនេះខ្ញុំលើកឲ្យមើលបាទកលាក់ជើងបាទកលាក់នេះមានសំខាន់ដូចគ្នាបងឡាយនេះក៏យើងលៀបជាលក្ខណៈបច្ចេកទេសគិលាការដែរអូខេអឺហើយមួយទៀតយើងលៀបនៅលើប្រអប់ជើងប្រអប់ជើងយើងលៀបចំប្រអប់ជើងសងខាងបាទជំងឺអីក៏ដោយគឺយើងលៀបតែប៉ុណ្្នឹងបានហើយបាទបាទហើយចុងក្រោយនេះខ្ញុំមានការប្រាំផ្ញើខ្លះចំពោះបងប្អូនដែលធ្វើការប្រើប្រាស់គ្រីមព្រូមីស្រីអឺចំណុចទី1គឺការធ្វើទុកអញ្ចឹងនៅពេលដែលយើងប្រើប្រាស់គ្រីមព្រូមីស្រីនឹងលើកដំបូងវាមានការដាក់ធ្វើទុកដូចជាធ្វើឲ្យយើងឈឺឆ្អឹងឈឺឆ្អែងខុសធម្មតារយៈពេលមួយសប្តាហ៍ចុះក្រោមវាធ្វើឲ្យយើងស្ងួតបំពង់កហើយវាធ្វើឲ្យយើងស្រេកទឹកខ្លាំងហើយដំណោះស្រាយទាំងអស់នេះបើសិនជាបងប្អូនមានការរាក់ឈឺចាប់ខ្លាំងគឺបងប្អូនអាចទៅពេទ្យឲ្យគាត់សំថ្នាំបំបត្តិការជាចាប់ញ៉ាំម្ដងឬក៏ពីរដងមកហើយដំណោះស្រាយមួយទៀតគឺបងប្អូនធ្វើការងូតទឹកឲ្យបានច្រើនដងហើយញ៉ាំទឹកឲ្យបានច្រើនសម្រាប់មនុស្សស្រីញ៉ាំឲ្យបានតិចបំផុត1លីត្រកន្លះហើយសម្រាប់មនុស្សប្រុសញ៉ាំឲ្យបាន2លីត្រក្នុងមួយថ្ងៃបាទហើយមួយទៀតខ្ញុំគាត់នៅចង់ប្រាប់បងប្អូនថាគ្រីមព្រូមីស្រីគឺវាអាចព្យាបាលជំងឺយើងបានក៏ប៉ុន្តែគឺវាត្រូវការពេលវេលាក្នុងការព្យាបាលព្រោះគ្រីមព្រូមីស្រីគឺជាអាហារបំពេញបណ្ដុះកោសិកាថ្មីយើងមិនអាចប្រើតែមួយខ្លនឹងអាចជារដាច់នៃជំងឺរបស់យើងបានទេអញ្ចឹងជំងឺនៅក្នុងខ្លួនមនុស្សយើងគឺមានច្រើនអញ្ចឹងការព្យាបាលគឺវាជាម្ដងមួយម្ដងមួយម្ដងមួយអញ្ចឹងរយៈពេលដែលប្រើប្រាស់គ្រីមមួយខ្លនេះល្អបំផុតនេះគឺយើងត្រូវប្រើឲ្យបាន10ទៅ15ថ្ងៃមួយខែយើងត្រូវប្រើ2ខ្លងហើយក្នុងរយៈពេលព្យាបាលជំងឺនេះគឺពីចន្លោះពី2ទៅ4ខ្លងគឺបងប្អូនទទួលបានប្រសិទ្ធភាពខ្ពស់មែនទែនហើយមួយខ្លងនេះគឺអាចធ្វើឲ្យយើងដឹងប្រសិទ្ធភាពបានប្រហែលជា 20% ហើយជំងឺទាំងអស់នេះគឺនឹងជានៅក្នុងម្ដងពេលដែលបងប្អូនបន្តប្រើប្រាស់គ្រីមនេះឲ្យបាន2ទៅ6ខែមិនថាជំងឺណាទេគឺគ្រីមពុំអីសេនេះអាចជាបានទាំងអស់អញ្ចឹងឧទាហរណ៍បងប្អូនយល់ឧទាហរណ៍ថាដីកំពុងតែក្តៅស្រាប់តែយើងយកទឹកមកទៅតែជានៅលើដីនេះចឹងមានថាទឹកមិនគឺវាហួតអស់ហើយដូចនឹងជំងឺយើងអញ្ចឹងយើងឈឺយូរឆ្នាំយើងឈឺ4ឆ្នាំ10ឆ្នាំហើយយើងមកចង់ប្រើគ្រីមនឹងតែមួយប្រភេទតែមួយខ្លងនឹងជាគឺវាអត់បានទេគ្រាន់តែវាបានតែមួយសែនសែនដីទេអញ្ចឹងដើម្បីឲ្យជំងឺយើងជាបានយូរថាតែយើងប្រើឲ្យច្រើនបន្តិចក៏បាន4ខ្លងដែរចាំឈប់បាទបើសិនជាបងប្អូនសម្រាប់សុខភាពបងប្អូនគួរតែប្រើគ្រីមព្រូមីស្រីជាជាប្រើឆ្នាំពេទ្យបាទឆ្នាំពេទ្យគឺយើងប្រើទៅពេលដែលយើងស្គាល់មិនទាន់ទៅជួយចាំក
ខានអត់បានតែយើងប្រើបើសិនជាសុខភាពយើងល្អយើងគួរតែប្រើប្រភេទអាហារបំពន់ដើម្បីបំពន់សុខភាពយើងកុំឲ្យមានបញ្ហាធ្ងន់រហូតដល់ចូលទី8យើងអស់លុយច្រើនជាការប្រើប្រាស់នេះបាទអរគុណច្រើនគឺជាសារដែលខ្ញុំផ្ដល់ផ្ញើទៅកម្មវិធីជនខ្មែរទាំងអស់គ្នាគួរតែប្រើប្រាស់គ្រឿងកូមីស៊ីខ្ញុំក៏ជាអ្នកជំនួយម្នាក់ដែរពីមុនហើយខ្ញុំក៏បានជាពីជំនួយលើអាស៊ីតជាពីគ្រឿងដែរសូមអរគុណសូមជម្រាបលា